Tyson Bob. Not Tyson Bob, I'm a jack of my hand, not Tyson Bob. Not Tyson Bob. I'm a jack of my hand, not Tyson. ខ្មែរវិញខ្មែរអូខេបើជូនមកពីខ្មែរអស់លោកអាចមានព្រៃតើទេតែបើពីខ្មែរលោកវិញបានឥឡូវអាស្មាតើចិត្តចាញ់អស់លោកមកពេលទៅប៉ុន្តែត្រូវដោះត្រូវដោះលេងគ្នាអាត្មាវិញជាប្រញាប់បើអត់ដោះលេងពួកអស់លោកក៏ត្រូវបងដូចគ្នាដែរយើងក៏ជឿជីវិតឲ្យពួកអស់លោកមើលណាមកវិញព្រៀងពលលោកឯងចៃថាឡើងចាញ់អស់ទៅ